ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញប្រកាសលេខ119ស្ដីអំពីការលើកទឹកចិត្តពន្ធដារចំពោះសហគ្រាសនៅក្នុងវិស័យទេសចរដោយសហគ្រាសនៅក្នុងវិស័យទេសចរដែលមានទីតាំងនៅក្នុងរាជធានីភ្នំពេញខេត្តព្រះសីហនុខេត្តកែបនិងខេត្តកំពតនឹងទទួលបាននៃការលើកទឹកចិត្តពន្ធដារដោយមិនទទួលរងនៅការធ្វើវិសាវនកម្មពន្ធដារសម្រាប់ការិយបរិច្ឆេទឆ្នាំ2020រហូតដល់ឆ្នាំ2023ខណៈពេលដែលសហគ្រាសនៅក្នុងវិស័យទេសចរដែលមានទីតាំងនៅក្នុងខេត្តសៀមរាបទទួលបានការលើកទឹកចិត្តពន្ធដារមួយចំនួនដែលមានដូចតទៅទី1គឺទទួលបាននៃការលើកលែងការបង់ពន្ធអាករប្រចាំខែគ្រប់ប្រភេទលើកលែងតែអាករលើតម្លៃបន្ថែមនិងអាករលើការស្នាក់នៅគិតចាប់ពីខែតុលាឆ្នាំ2023ដល់ដំណាច់ខែមិថុនាឆ្នាំ2024ទី2លើកលែងលើពន្ធប្រាក់ចំណូលប្រចាំឆ្នាំ2023ទី3លើកលែងបំណុលពន្ធទាំងអស់ដែលមានការិយាបរិច្ឆេទមុនឆ្នាំ2023ហើយចុងក្រោយមិនទទួលរងសាវនកម្មពន្ធដារសម្រាប់ការិយាបរិច្ឆេទឆ្នាំ2020រហូតដល់ឆ្នាំ2022